អរគ្នាសូមស្វាគមន៍មកកាន់ Channel Lin Cooking Recipe របស់នាងខ្ញុំហើយថ្ងៃនេះយើងមកជួបគ្នាផ្សាយជាថ្មីជាមួយនឹងវីដេអូថ្មីហើយថ្ងៃនេះនាងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបឆាបាយសាច់ក្រកណាអ្នកទាំងអស់គ្នាអញ្ចឹងយើងទៅមើលគ្រឿងផ្សំនិងរបៀបធ្វើតែម្ដង
ឈ្ងុយមែនតើចឹងអរគុណអ្នកទាំងអស់គ្នាដែលបានចូលមើលវីដេអូរបស់នេះខ្ញុំហើយបើសិនជាពេញចិត្តវីដេអូនេះកុំភ្លេចចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀតអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបាយ